យចង្រៃណែអាតាំងកន្លែងណាកន្លែងណីទេអញអើយអឺឃើញអាណែអូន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 ណាជួយជួយជួយប៉ាកង់បងមួយណាបងប្រញាប់ណាណាជួយប៉ាប៉ាកង់បងមួយហ្នឹងមិនអីម៉ារែគេសួយសួយមិនអញហើយអញអឺអាឡូអាពូម៉ាណាងអីហើយមិនអីអាបងអញអាស្អីគេអាយ៉ាមិនភ្នែកដល់កែងជើងអូយងាប់អញណាហើយគាត់ធ្លាក់ទៅលើក្រែសោះអាយ៉ាអាយ៉ាម្លងម្លងណាអឺអាឡាអាយ៉ាអាយ៉ាអញប៉ាកង់ម៉ូតូសិនអើជួយមើលអញសិនណាចំអេអាអូនហើយឲ្យទៅប៉ាយប៉ាយបងបងប្រញាប់ហ៎ប្រញាប់ដូចគ្នាតាហើយប្រញាប់ដូចគ្នាណាមិនឃើញម្ចាស់កង់គេនៅណាហេប្រញាប់ខាងប៉ះខ្លួនឯងទៅចុះនេះអូនណាបងមកបាយកង់មកមិនបោប៉ាហ្វ្រីមកឲ្យលុយឲ្យលុយដូចគ្នាតាហើយចុះអត់ឯងមិនជាងទេចុះមិនជាងទេណាខ្ញុំប៉ះដែរណាចុះហើយចុះអាជាងកាច់យកទៅណានេះបងដេងអឺយ៉ាឡាធ្វើម៉េចចឹងណាធ្វើម៉េចប៉ះខ្លួនឯងទៅប្រញាប់ខ្ញុំប៉ះខ្លួនឯងមើលខ្ញុំប៉ះខ្លួនឯងដែរវេទនាម៉ែអញហើយប្រពន្ធអញមិនអីអាម៉ាទេអើយអាម៉ាណាម៉ោង7 8សង្វឹងបាត់ហើយចុះអូនឯងមានដាស់គាត់តាំងព្រឹកអត់ទៅដាស់ធាក់ម៉ានជើងហើយអត់ងើបទេងើបអូនឯងគាត់មិនចេញជួយគាត់បងទីមើលដែកនោះគាត់អត់ឯងពីខ្មិញនឹងខំថែមអញអញអើយអូដល់កអាអូនណាចុះថ្ងៃនេះក៏ស្អីម្លេះម្លេះអាសយសយម្លងម្លងហើយអូនបើក៏មកបងខ្សោតអត់ចូលទេគាត់អញទៀតហើយអាចំហើយអាហើយបងហើយមកមុំកន្លុយអីចឹងថ្លៃសំប្រាក់អត់យកទេយកតែថ្លៃកម្លាំងពលកម្មឲ្យស្នួលប៉ះកង់ម៉ូតូម៉ូតូ2000កង់យកតែ4000ទេអស់អស់ហ្មងអស់លេងហ្មងអាថ្លៃឈ្នួលបានមកតែឈ្នួលឈ្នួលអត់គិតសំរែ4000អញអញអើយអញហើយក៏ម្លេះម្លេះហាដល់កាលកមកអឺមកកាច់ហ៊ុនជើងអាមកកាហាបកកាបនសាប់ជាតិស្រវឹង